គាត់លេងអា Wi-Fi វាយអីហ៎ អូ បាទនេះគាត់លេងប្រអប់ដៃអានេះ ហើយនេះមិនដែរមកមួយនេះ អូមួយនេះទៅកាត់បានបង បានមិនដែរ បាទតែតោមួយនេះស្អាតដែរតែគាត់ថាជាងគាត់គាត់នេះនេះគាត់អត់ដោះអត់ទ្របអត់អីនឹងខ្ចៅនឹងស្នាមតិចដោះដោដបដោះដោអីហ៎បានតែដបគាត់ដោះអត់ទ្រប អូចេះធូ បាទតែម៉ូតូស្អាតតែខ្ចៅតែអីស្អាតណាឆ្នាំមូលមកជុំហ្មង ពូជុំហ្មង បាទបាទ មួយជាគៀង បាទណាសាច់ជាងសាច់អីរបស់គេណាអត់មានស្នាមមានអីទេមុខជាងមុខអីក៏មានស្នាមប៉ះស្នាមអីដែរណាអើយណាដូចចេះចេះមើលដោះអត់ទ្របអត់អីស្នាម ទៅអស់អញ្ចឹង បាទបាទ ហ្នឹងយើងទៅខុសជាងអាហ្នឹងណា បាទ បាទឥឡូវមើល តែចតុលគាត់លេងចតុលនេះមមមកចតុលនេះហ่ะបាទហើយសាច់ខ្ចៅស្អីមើលជើងគីជើងអី អានេះយើងអត់តន់លៀងបានប៉ុណ្ណឹង បាទអត់តន់លៀងមើលមើលជើងគីជើងអីកលើស្អាតហ่ะស្អាតហើយប្លុកកទេប្លុកអីនេះវាស្នាមសឹកតិចនេះ អូនេះនេះ បាទបាទតែអត់មានស្នាមដួណា AI ណាអត់មានស្នាមដួទេបាទណា មើលមើលទឹកតាម ហើយទឹកណាំទឹកណាំដែរមើលទៅអានេះអត់មានរៀបមានប៉ូលីមានអីទេ មកប៉ុណ្ណាប៉ុណ្ណឹង ប៉ុណ្ណាប៉ុណ្ណឹងឲ្យមើលទឹកណាំ ចង់បានហ្នឹងត្រូវឯនេះ បាទចង់បាននំត្រូវណាបើប្លុកនេះអត់មានតោងដីក្រហមណាចៅវាងស្លែស្លែដីតិចតិចតិចតែម៉ូតូនេះម៉ូតូភេនម៉ូតូលៀងឡើងអញ្ចឹងស្អាត នេះសបកឯនេះ បាទបាទបងនៅក្រាស់ក្រាស់មកក្រោយគាត់ទៅម៉ូតូហើយហើយស្រាលីក៏ស្អាតដែរណាបាទណាមកចំឆ្នាំផងគេអត់មានតោមានបាយមានបាយទេ អូកាងអូទៀន បាទកាង ចឹងរួចរួចរួច បាទបាទ កាង ណា កសមាំងមិនដែរ កសមាំងគោណាស្អាតណាបាទមើលទៅយកមានតន់បាញ់យន់អីណា បាញ់ បាទអានេះទៀតដើមមកវាប៉ុណ្ណឹង នេះនៅ បាទ គ្នា ហើយស្ទះតាម៉ាងស្ទះអីមើលទៅអត់មានស្នាមគក់ដួដួកោអីទេបាទបាទណា ទៅមើលមើលខ្ចៅ បាទណាសាច់ខ្ចៅណាវារឿងអាប់នេះព្រោះគាត់ដោះយ៉ាងស្នាមហ៎ អូ បាទណាដូច មើលខ្ចៅ នេះដូចអីណាបាទណាយ៉ាងស្នាមទេអានេះរួចតោះយើងស្រែអានេះស្រែ ចូលខូចជាតិអញ្ចឹងខូចខ្ចៅ បាទបាទ មើលលើមើលបាតខាងក្រោមនេះ បាទណាបាទធំបាទអីណាមកសដីមកណាស្នាមកោស្នាមអីណា នៅទាំងអស់នេះ ហើយថ្ពាល់ធំធំនេះស្នាមតិចនេះថ្ពាល់នេះស្នាមតិច តិចនេះនេះតិច បាទបាទហើយសញ្ញោឆ្វេងស្នាមមកគេអត់មានបាក់មានអីទេ ទៅមើលដៃប្រាំងមើល ហើយដៃប្រាំងគាត់លេងតែតែលេងគាត់លេងស្អាតលេងដៃប្រាំងលេងកយដៃស្នាប់ដៃស្នាប់អីនៅទុនស្អាតណា អានេះយើងមានស៊ីនទេបងណាមកប៉ុណ្ណា បាទនេះមកប៉ុណ្ណឹងវាលេងស្អាតដែរយើងទុកអញ្ចឹងហើយបង បាទអញ្ចឹង ហើយ stand by សុំផ្លូវដេនៅដិតដិតស្អាតដែរមើលកម្រនៅណា ចុះខាង តែបបដៃខាងនេះគាត់លេងគាត់លេងអា Wi-Fi វាយអីហ៎ អូ បាទនេះគាត់លេងបបដៃខាងនេះវាជា អូ បាទណា នេះលេងដូចគ្នាចុះកុំព្យូទ័រប៉ុន្មានបងនេះ នេះកុំព្យូទ័រនេះហ៎នេះគាត់ណា ចូលប៉ុន្មានទេបង នេះគីឡូនេះ អូច្រើនណាស់តែជិះបានប៉ុណ្ណឹងបងណា បាទបាទ មើល គីឡូច្រើនតែម៉ូតូវានៅស្រស់ បាទ បាទណាហើយកងកែបនេះគាត់ដាក់ទៅដល់នេះដល់សាច់ឈុងសាច់អីគឺនៅស្អាតដែរណាមើលនេះសាច់ឈុងសាច់ឈុងគឺស្អាតមែនទេនោះណាតែមើលក៏មិនបាត់ដែរព្រោះគាត់ដាក់ប្រើអានេះដល់អញ្ចឹងស្នាមស្នាមមកលើអានេះដែរ អូ បាទនេះការពារឲ្យលើខ្ចៅលើអីក៏ស្អាតដែរណាហើយណាកែបវាកាតាឡុកអីនៅអែមអែមហ่ะបាយកែបនៅស៊ីនណាប៉ងវា អានេះបើចង់បានកាត់ពីអាសំណុំស៊ីនចាស់ដើម បាទនេះបើចង់មកសំណុំស៊ីនចាស់ដើមស្អាតដឹងមកត្រូវហើយ តែគាត់វាគីឡូរៀងច្រើនតែម៉ូតូគេជិះនៅស្អាត បើបើនិយាយពីរឿងគីឡូវិញទូគាត់ជិះម៉ូតូកុងតឺន័រសេរីហ្នឹងគាត់មានគីឡូតិចជាងហ្នឹងដែរ បាទ បាទបាទ ខ្ញុំអរគុណច្រើនមក បាទអរគុណច្រើនហ្នង